ហ្នឹងហើយសួស្តីអ្នកនរគ្នាជួបមួយខ្ញុំនៅវីដេអូថ្មីហើយបាទដែលវីដេអូថ្មីខ្ញុំនេះគឺរៀងយឺតបន្តិចហើយបន្ទាប់ពីការ update របស់យើងហ្នឹងហើយគឺខ្ញុំមក update នេះក្រោយគេតិចហើយពីព្រោះខ្ញុំគឺភៀងរវល់ឡើង update ពី3ថ្ងៃហើយបាទតែខ្ញុំអត់តបើកប៉េះសំបីតែម្ដងទេចឹងឥឡូវគឺយើងមកបើកប៉េះរបស់យើងនៅក្នុងការ update ថ្មីនេះហើយយើងចង់ដឹងថាជាមួយការ update ថ្មីនេះគឺមានអីគេខ្លះយើងចាំមើលតាមนั้นហើយយើងក៏អាចនឹងចាប់ផ្ដើមការប្រកួតថ្មីរបស់យើងនៅក្នុងអឺការ update ថ្មីនេះដូចគ្នាបាទណែដែលឥឡូវគឺខ្ញុំកំពុងតែនៅក្នុងកន្លែង update ហើយបាទជាដំបូងគឺយើងទៅមើលកីឡាករសិនតើគេបើកអីគេខ្លះឲ្យយើងមើលបាទថ្មីបាទ Yeah ខ្ញុំឃើញ Dembele នេះរៀងផ្ទុះហ្មង Dembele ល្អណាស់អ្នកគ្នាចូលថែមទៀតសើកីឡាករល្អល្អមែនមែន Dembele ណានៅខាងក្រោយអូអឺហាសាតខ្ញុំតាមលោកមុនជីរូតអីអត់បានហ៎ការជំនាន់បើកាក់តាមអត់បានទេឈួតហ្នឹងម៉ែកីឡាករលយ Dembele នេះគោផុចឈើទៀតណាម៉ែគោផុចឈើល្អក្រោយនេះមកកាត់ក្រោយក៏ល្អដាក់លេងបានអឺណាខ្លះវិញម៉ែលេងបានអស់ហើយនឹងឆ្វេងស្ដាំយុទ្ធតោគោផុចឈើទៀតលេងបានគ្រប់កន្លែងមកដំលេងល្អម៉ែកប់ដំលេងនេះហើយមានយើងក៏មានដូចជាហាសាតរបស់យើងជីរូតអីនេះមកកណនេះនេះអូស៊ីមហាមនៅខាងណា101ទៀតនេះ bullet header ទៀតម៉ែលយម៉ែណាគោផុចឈើទូលមកទូលមកពិតជាកីឡាករល្អល្អមែនប៉ុន្តែយើងអាចមើលបានយូរទេបាទគឺយើងមានតែ50កាក់ហើយយើងមើលស្អីយើងអាចមានសមត្ថភាពនឹងបើកត្រែយើងមិនមើលទេអញ្ចឹងយើងចូលទៅមើលកន្លែង link rank របស់យើងវិញ division យើងតែគេតម្លាក់ទៅដល់ណាហើយបាទគឺអូ event ច្រើនណាស់អូនេះកែមក league កែមកអីច្រើនណាស់អានេះ e-football league នេះគេដូររូបសញ្ញាដាក់ Messi ហើយយ៉ាម៉ាល់វិញបាទកន្លែងយើងលេង division យើង division នេះគេតម្លាក់មក division 4គេតម្លាក់យើងមក division 4វិញចឹងឥឡូវយើងកុំឲ្យខាត់ពេលយូរពេកយើងចូលទៅលេងរែងហ្មងទៅបើបើកីឡាករក៏យើងអត់មានកីឡាករបើកត្រែហ្នឹងកីឡាករលើកនេះល្អល្អប៉ុន្តែយើងអត់មានកាក់បើកទេអញ្ចឹងយើងមិននៅមើលយូរពេកទេយ៉ាយើងត្រូវគូប្រកួតរបស់យើងហ្មងទៅតែមុននឹងចូលទៅការលេងរបស់យើងអ្នកនរកុំភ្លេចចុច like subscribe YouTube channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតជាពិសេសទៀតដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរបស់ខ្ញុំមុនគេតែម្ដងបាទកុំឲ្យខ្ញុំនិយាយតែតែពេកអ្នកនរគួរតែចុចឲ្យខ្ញុំមួយបើអ្នកនរចុចខ្ញុំនៅតែនិយាយចង់ហូតដើម្បីអ្នកនរចុចឲ្យខ្ញុំចឹងឥឡូវគឺយើងស្រាប់ទៅចូលគូប្រកួតរបស់យើងមកទៅ Let's go ហ្នឹងហើយអ្នកនរគ្នាដែលលើគឺយើងរកឃើញគូប្រកួតថ្មីនៅក្នុងរដូវកាលថ្មីរបស់យើងបានហើយបាទគឺជាប្រកួតដំបូងអីដំបូងរបស់យើងតែម្ដងបាទគឺគេតម្លាក់យើងមកនេះគឺយើងមកប៉ះ Division 4ដូចគ្នាបាទយើងកុំខ្វល់យើងមកលេងហ្គេមទី1នៃរដូវកាលថ្មីរបស់យើងចាឥឡូវគឺយើងចូលហើយបាទអឺកម្ពុជាយើងទៅលេងឆ្លងប្រទេសទៀតហើយបាទអឺណែដាក់ Palmer មកលេងជុតហ្នឹង Palmer លេងកើតអឺយើងគួរតែដាក់ប៉ុណ្ណឹងក៏មិនអត់ទេអត់ដាក់ប៉ុណ្ណាដាក់សារការលេង LB បណ្ដោយដាក់ស្អីទៀតនេះដាក់ហាន់ដែរវិញសារការតួនេះក៏ដោយតែហាន់ដែរឡើងជើងដាក់ហាន់ដែរលេងវិញហើយប្រយុទ្ធលើយើងដាក់កាក់ពោមកដាក់ផាមើទេដាក់កាក់ពោតែម្ដងចុចចូលភ្លាមភ្លាមតោះការប្រកួតដំបូងតើយើងអាចមានសង្ឃឹមឈ្នះគេដែរទេ Yeah យើងត្រូវតែឈ្នះអាណាបើកការប្រកួតដំបូងយើងអាចចាញ់បានទេអត់បើយើងចាញ់មានន័យថាដំបងដំបងគេយើងចាញ់សិនយើងអត់ទាន់ដឹងទេយើងក៏មិនទាន់ណាវិនិច្ឆ័យលឿនពេកបាទបើកាលណាហ្គេមអត់ទាន់ចប់យើងមិនទាន់អាចនិយាយបានទេអញ្ចឹងឥឡូវការប្រកួតនៃហ្គេមទី1នៃរដូវកាលទី1យើងក៏បានចាប់ផ្ដើមបាទកូដូម៉ូតើអ្នកនរគ្នាឥឡូវគឺយើង focus ក្នុងការលេងបន្តិចបាទពីព្រោះយើងមិនត្រូវឲ្យចាញ់នៅក្នុងរដូវកាលទី1ភ្លាមភ្លាមនោះទេមួយមួយនេះធ្លាក់មកនេះនេះអត់បិទ អត់បិទរ៉ូណាល់ដូចុយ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 ភ័យឃើញអត់រ៉ូណាល់ដូទាត់តែបន្តិចអូប្លាក់លែងហក់លែងអីហ្នឹងអត់អីអត់អីមួយមួយណេម៉ាណេម៉ាតម្លាក់ឲ្យវិញតម្លាក់ឲ្យណេម៉ាវិញណេម៉ាមើលឃើញយកណេម៉ាតកង់ណេម៉ាខ្ញុំអត់មានអឺ Blick Schuler ហ្នឹងតែខ្ញុំចង់ទាត់អត់ខ្វល់អីទាំងអស់ហាន់ដេះហាន់ដេះនេះទាញឯងចាប់ពីស្រួលអូនកាក់ពោចូលមកអឺកាក់ពោតែដល់បាល់អត់អីយើងដាក់សម្ពាធគាត់រៀងច្រើនដែររៀងភ័យបើយើងភ័យបើយើងអត់អីអត់អីរៀងភ័យបើយើងរៀងញើតយើងញើតយើងនេះអើយណេម៉ាមួយមួយខុសលីងអើយទៅចាប់កលៀតមួយណាមកអីយ៉ាស្ទាយអីអាប៉េអាប៉េធ្វើស្ទាយមិនដាច់ចកេះខ្ញុំលេងចូលមកពីចាំហ្មងល្អលេងបាល់លឿនអឺម៉ែអើយអាកាសហ្នឹងអើយទៅធ្វើប្រហែសពេកកុំ slow កុំ slow ហ៊ូ slow មួយផ្លែតគឺទាត់មួយជើងបាត់ទៅហើយបាទកុំ slow បងកូនកូនឯងកុំត slow មើលការប្រកួតចាប់ផ្ដើមនៃរដូវកាលថ្មីហ្នឹងណេម៉ាណេម៉ារ៉ូណាល់ដូតម្លាក់មកប៉េត្រីប៉េត្រីតម្លាក់ឲ្យជាប់ជើងគេបាត់ណេម៉ាឆក់បានតម្លាក់ឲ្យតម្លាក់ឲ្យណេម៉ាមើលឃើញមើលឃើញមើលឃើញចយម៉ាសៅទៀតថាឲ្យកាក់ពោរកមួយគ្រាប់នៅក្នុងរដូវកាលថ្មីព្រោះរដូវកាលចាស់ក៏កាក់ពោអត់តរកបានមួយគ្រាប់ដែរបាទអញ្ចឹងកាក់ពោមិញបកាឱកាសដែរតែអត់ចូលចូលចូលអូយចុច switch ច្រើនពេក switch ច្រើនពេកដូរមកអត់តាន់ដល់ដូរចូលហ្នឹងអស់បាត់ហើយប៉េត្រីរ៉ូត្រីរ៉ូរ៉ូប៉េត្រីតាមិញគុំប៉េត្រីឯងបាទរ៉ូត្រីងាប់ហើយរ៉ូត្រីប៉ាត់មួយរ៉ូត្រីរ៉ូត្រីដាក់ដឹបហើយណាមើលឃើញប៉េត្រីមើលឃើញគ្រីស្ទៀនគ្រីស្ទៀនជួយមកតែ2ម៉ែត្រមិញតែ2ម៉ែត្រជួយមកគ្រីស្ទៀនតែ2ម៉ែត្រចំបត់អីណាកុំចូលយើងកុំចូលអស់មកនេះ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 បិទពីអត់បិទចូលលើម៉ែគ្រីស្ទៀនមិញតែ2ម៉ែត្រហក់តែខ្ពស់មែនតើហ្មងមិញចូលល្អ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 អត់អីអត់អីគាត់ជាការចាប់ផ្ដើមរបស់យើងហើយអូយអឺជាប់ជើងគ្នាគេបាត់លឿនចូលមកអើយគេដកកថាច់ផុតហ៎ប៉េត្រីមើលមួយមួយណេម៉ាកាក់ពោអើយបោះខបាត់ទៅហើយបាត់ថាបោះឲ្យណេម៉ាវិញណេម៉ាណេម៉ានាំលេងជុំតម្លាក់ឲ្យប៉េត្រីសោះអើយតែកើតឱកាសបាននេះបោះឲ្យហិនដេះរត់មកហើយណាម៉ែការប្រកួតថ្មីយើងគឺទាត់បានពីរជើងស្មើគ្នាបាទមិញស្ដាយបាល់រ៉ូណាល់ដូតែលើបាល់នេះគឺឥតខ្ចោះហ្មងអត់ទេអត់ទេដកចេញដកចេញដកកាក់ពោចេញទោះមិនទាន់មានឱកាសបណ្ដោយការប្រកួតនេះគឺយើងត្រូវតែឈ្នះអញ្ចឹងយើងដកចេញយើងកុំខ្វល់មេស៊ីបានមិនទាន់ដាក់អីទៀតទេមិនទាន់ដាក់អីទៀតចាំគេស៊ីយើងចាំយើងដាក់បន្ថែមកីឡាករយើងទៀតម៉ែមានឱកាសល្អខ្លាំងមែនតើបាទតែយើងកុំដាក់កីឡាករយើងចង់លេងបាទប្រកួតនេះយើងចង់ឈ្នះយើងចង់ឈ្នះយើងចង់ឈ្នះអឺតាស៊ីអាលឹក2នាក់អឺនេះឡើយត្រុកបាចូលមកដេញបុកត្រុកបាឡើងឡើងនេះហ្នឹងបុកត្រុកបាខ្ញុំឡើងហើបអីហ្នឹងត្រុកបាខ្ញុំរត់ឡើងលែងត្រូវបាល់អីណាបោះមករត់ចូលក្នុងកណោមួយមួយនេះមេស៊ីអឺរត់មិនតាន់នេះអើយមេស៊ីអត់អីអត់អីដាក់បុកកម្មយើងចង់ឈ្នះយើងចង់ឈ្នះយើងចង់ឈ្នះខ្លាំងហើយយើងចង់ឈ្នះខ្លាំងអស់បាត់ហើយអើយសងខាងអឺល្អទៅមេស៊ីទៅទៅអឺម៉ែអើយអាណាដេញបិទដេញបិទមេស៊ីយកដេញបិទមេស៊ីយកថាឲ្យរ៉ូណាល់ដូញែកទៅបោះឲ្យរ៉ូណាល់ដូអត់ទេអត់ទេកន្លែងនេះជាកន្លែងខ្ញុំកាឱកាសនេះរត់ទៅក្រោយអើ ប៉ាត្រីជួយមកវ៉ាន់ដេកអាអត់មានហើបជើងវ៉ាន់ដេកសោះអើយអូយមួយអស់បាត់អឺរួយបាត់ឡោស្លាយណាអើយអើអូអត់កើតអត់កើតទេយើងយើងដាក់អឺប្រូប្រូឃាតយើងឲ្យកើតទេអត់កើតទេកើតទេអត់កើតទេអត់កើតទេដល់កងអើយម៉ែនេះមិញរត់ចូលមកបាំងបាល់បានហើយតែច្រឡំស្លាយទៅតលីលវងចាប់មកអើយឲ្យណាគេមិញឲ្យណាគេទាញទៅប្រកាច់ប្រកិនម្នាក់ឯងណាគេអ្នកតតចូលមិញអឺល្អមេស៊ីអត់បានតតតែឌីអាអឺល្អរ៉ូត្រីមេស៊ីត្រុកបាត្រុកបោតទាត់បាច់បត់ខ្ទេចឯងជួយគូនអត់ដឹងនៅណាអើយចាចំបាល់អស់មកទៀតសយមែនតើបាទយើងក្លាប់ទូរស័ព្ទយើងមកវិញហ្នឹងអឺសយមែនសយមែនគូនអត់មានចាប់បានសោះទាត់ត្រូវតែគូនគូននៅមកកន្លែងក៏ទាត់ត្រូវតែគូនដែរអើយើងរកគ្រាប់ឡៃនេះវិញបើយើងរកគ្រាប់ឡៃនឹងបានយើងរៀងមានខំត្រុកបាត្រុកបាត្រុកបាយល់អត់ត្រុកបាអ្នកអ្នកសុទ្ធអត់ចូលត្រុកបាក៏ជាអ្នកសុទ្ធបញ្ចូលទីវិញដែរបាទមិនអោយខកខានអាកាសទេបាទអឺម៉ែបាល់ពីវេដងវើយបុកតទូវាទេចូលទេបោះមកមួយមកអឺល្អម៉េស៊ីទៅនោះអឺអឺអណលល្អអណលម៉េស៊ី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 វិញទៅហើយចុយម៉ែញ៉ាព្រាតរត់ណាអាកាន់ព្រីតែតែឆារ៉ូត្រីទេអូអូឯងត្រុកបាពេញជើងឯងត្រុកបាពេញជើងឯងត្រុកបាពេញជើងបងប្រើត្រុកបាឥឡូវច្បាស់ណាស់អូនបងស្រឡាញ់ត្រុកបាណាតាំងពីចេញវីដេអូត្រុកបាទាត់ហេត្រេកមកឥឡូវត្រុកបាតែងតែជាផ្កានៅក្នុងក្រុមរបស់ខ្ញុំឥឡូវងាយចាប់ជាប់ឯងងាយចាប់ជាប់ឯងត្រុកបាខ្ញុំណាប់ដោយការថ្មីនេះត្រុកបានៅតែអែមត្រុកបានៅតែអែមទៅទៀតនេះត្រុកបារត់យកមុនអឺម៉ែងអឺបោះហាម៉េស៊ីសាសង្ស័យជាប់ស្មាស៊ីបណ្ដោយអឺម៉េស៊ីកដាវាអូល្អអកសាយអឺអកសាយអូនហើយចង់ទៅណាហើយចង់ទៅណាអកសាយធម្មតាធម្មតាបាទយើងត្រូវតែរក្សាលទ្ធផលកុំឲ្យគេទាត់ឬក៏យើងដាក់ថែមក៏បានដែរអឺបោះទៅនឹងប្រោឲ្យគេនៅនឹងបោះទៅនឹងយកមុនណាអូវ៉ែនអើយអូវ៉ែនបិទអូវ៉ែនវាអឺល្អភិកហ្វូតក្របពេជ្រកុំស្លូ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 ល្អហឹមត្រូវទៅមកបោទៀតដែរអត់ទេអត់ទេអត់អត់ទេអូវ៉ែនឯងកឹបទៅណាឯងកឹបទៅណាគ្មានឱកាសអាចកឹបទាត់ចូលបាត់ទេយល់បាល់ចំណេញយើងបាល់ចំណេញយើងចំណេញយើងសក់4ទីសក់4ទីលេងមួយយើងលេងមួយសក់4ទីហឹមម៉ាកានព្រីទប់អត់ជាប់សក់4ទីឥឡូវដាក់មកវិញសក់3ទីសក់3ទីបិទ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 អឺជុំមកម៉ាក់ត្រូវហ្នឹងអឺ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 អញ្ញាព្រីរត់តនេះអឺយកមកខំទៀតបាននេះទុំបានចោលអស់ម៉ោងបាត់ទៅហើយបាទអឺតែអីទេនៅក្នុងរដូវកាលថ្មីហ្គេមទី1នេះគឺយើងឈ្នះធម្មតាធម្មតាទេយើងអត់ទាន់ជួបអ្នកខ្លាំងទេពីព្រោះគេតម្លាក់រែងមកអញ្ចឹងអ្នកខ្លាំងខ្លាំងគេលេងដល់ Division 1 Division 2បាត់ហើយយើងទៅបានលេងអញ្ចឹងមិនគេខ្លាំងទេតែគាត់ថា យើងលេងបានហើយយើងលេងស្មារតីគ្នាមានចាស់មានឈ្នះចឹងទៅចឹងហើយ yeah ហើយអ្នកនរគ្នាដែលវីដេអូនៅក្នុងរដូវកាលថ្មីរបស់យើងនេះគឺយើងអាចយកឈ្នះបានហើយហើយដែលថ្ងៃហ្នឹងគឺគ្រាន់តែចង់មកមើលកីឡាករមើលគេ update មានគេខ្លះមានអីខ្លះអញ្ចឹងតែខ្ញុំគិតថាអ្នកនរគ្នាប្រកាសជាបានដឹងមុនច្រើនហើយពីព្រោះ yeah ខ្ញុំយឺត2 3ថ្ងៃហើយពីព្រោះគេ update តាំងថ្ងៃពហុហើយឥឡូវថ្ងៃសៅរ៍បាត់ហើយណាអញ្ចឹងទៅយឺត2ថ្ងៃហើយអញ្ចឹងប្រហែលអ្នកនរគ្នាអាចដឹងច្រើនពីការ update ហ្នឹងហើយខ្ញុំក៏គ្រាន់មកចូលមើលកីឡាករដូចគ្នាចង់ដឹងថាមានអីគេខ្លះមកថ្មីគេខ្លះមកថ្មីតែអត់មានកាក់បើកទេចឹងពិតជាសោកស្ដាយមែនទែនចឹងអត់អីទេអ្នកនរគ្នាគ្រាន់តែថ្ងៃហ្នឹងយើងមកមើលកីឡាករហើយនឹងយើងមកចាប់ផ្ដើមការប្រកួតទី1របស់យើងនៅក្នុងរដូវកាលថ្មីនេះ yeah ហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងបើសិនអ្នកនេះចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like subscribe YouTube channel របស់ខ្ញុំអ្នកមួយផងហើយជួបគ្នាមួយខ្ញុំហៀងនៅវីដេអូក្រោយទៀត Bye guys.